បាទសួស្តីថ្ងៃនេះថ្ងៃទី4ខែ12បាទខែធ្នូឆ្នាំ2017បាទដូងបាទមកថតដំណាំនៅផ្ទះឲ្យមើលថ្ងៃហ្នឹងបាទអំពៅនេះសិតតាដំណាំអូកានិកអត់មានប្រើគីមីទេដីនៅទន្លេច្រើនតែបានធ្វើអីទេបាទតបែកតបែកគីមជូនេះស្រោចជលីនស៊ីបាទមេជលីនស៊ីស្គ្រោះពលឺស្រោចវាស្រស់ស្រស់ចឹងមកបាទតិចចឹងទៅបាទអានេះទៀបដល់តាមគល់វាណាអានេះវាច្រើនចឹងទៅយើងស្រោចវាចឹងទៅអានេះវាជាការសាកល្បងរបស់ខ្ញុំទេបាទជលីនស៊ីសង្គ្រោះសែងស្រោចវាបាទនេះវាយើងស្រោចឆ្ងាយពីគល់ចេះមកដូងអូខេនេះដាំ blackberry ទំដាំហើយមិញ